រាជរដ្ឋាភិបាលកម្ពុជាផងដែរ។ ចា នេះខ្ញុំក៏សូមបន្តទៅកាន់ព័ត៌មានមួយទៀត គឺកម្មវិធីអាពាហ៍ពិពាហ៍ឆ្នាំ2014របស់ក្រុមហ៊ុនភេសជ្ជៈកម្ពុជាកូកាកូឡា ចាប់ឆ្នោតរង្វាន់លើកទី3ចុងក្រោយជូនដល់គូអាពាហ៍ពិពាហ៍ដែលជាវផលិតផលរបស់ខ្លួនសម្រាប់ពិធីមង្គលការកន្លងមក។ កម្មវិធីអាពាហ៍ពិពាហ៍រដូវកាលថ្មីឆ្នាំ2014របស់ក្រុមហ៊ុនភេសជ្ជៈកម្ពុជាកូកាកូឡា បានធ្វើការចាប់ឆ្នោតរង្វាន់ធំលើកទី3ដែលជាលើកចុងក្រោយជូនដល់គូអាពាហ៍ពិពាហ៍ដែលបានជាវភេសជ្ជៈគ្រប់ប្រភេទពីក្រុមហ៊ុនភេសជ្ជៈកម្ពុជាកូកាកូឡាសម្រាប់ពិធីមង្គលការរបស់ពួកគេនាពេលកន្លងមក។ ការចាប់ឆ្នោតខាងលើបានធ្វើឡើងនាព្រឹកថ្ងៃទី15ខែឧសភាឆ្នាំ2014នេះ នៅសណ្ឋាគារ Sofitel។ ចា ការចាប់ឆ្នោតខាងលើនេះបានធ្វើឡើងនាព្រឹកថ្ងៃទី15ខែ ចា សំទោស អឺការចាប់ឆ្នោតខាងលើនេះបានធ្វើឡើងនាព្រឹកថ្ងៃទី15ខែកក្កដាឆ្នាំ2014នេះ នៅសណ្ឋាគារ Sofitel ភ្នំពេញ ភោគិត្រារាជធានីភ្នំពេញ ដោយមានការចូលរួមពីសំណាក់កញ្ញាឡាវស្រីដែត ប្រធានផ្នែកផ្សព្វផ្សាយនៃក្រុមហ៊ុនភេសជ្ជៈកម្ពុជា នៃគូពាណិជ្ជកម្ម និងអ្នកសារព័ត៌មានជាច្រើនទៀត។ ចំពោះគូស្វាមីភរិយាដែលមានសំណាងឈ្នះរង្វាន់ពីការចាប់ឆ្នោតខាងលើនេះ ក្នុងនោះរង្វាន់ធំទី1 ម៉ូតូ Honda Scoopy ចំនួន2គ្រឿង បានទៅគូស្វាមីភរិយាដែលមានកូនកំលោះឈ្មោះខឿនខេង និងកូនក្រមុំឈ្មោះថោងស្រីលក្ខ នៅខេត្តបន្ទាយមានជ័យ និងឈ្មោះផុយឆាយ។ ក្រៅពីនោះ នៅមានគូស្វាមីភរិយាថ្មីចំនួន20គូទៀតឈ្នះរង្វាន់ទូរស័ព្ទដៃ Samsung Galaxy S4 ចំនួន10រង្វាន់ និងទូរស័ព្ទ Samsung Galaxy Note 2ចំនួន10រង្វាន់ទៀត។ បើតាមប្រធានផ្នែកផ្សព្វផ្សាយនៃក្រុមហ៊ុនភេសជ្ជៈកម្ពុជាកូកាកូឡា កញ្ញាឡាវស្រីដែត បានបញ្ជាក់ថា តាមរយៈកម្មវិធីនេះ គូស្វាមីភរិយាដែលជាវផលិតផលកូកាកូឡា Fanta Sprite និង Schweppes Soda កំប៉ុងចំនួន25កេស ឬដបប្លាស្ទិកចំណុះ1លីត្រកន្លះ ចំនួន15យួរឡើងទៅ ពីក្រុមហ៊ុនភេសជ្ជៈកម្ពុជាសម្រាប់កម្មវិធីអាពាហ៍ពិពាហ៍របស់ខ្លួន នឹងទទួលបានសន្លឹកឆ្នោតផ្សងសំណាង ហើយដែលតាមរយៈសន្លឹកឆ្នោតនោះ ពួកគេនឹងមានឱកាសឈ្នះរង្វាន់ទ្វេដង គឺការកោសសន្លឹកឆ្នោតភ្លាមឈ្នះភ្លាម ដែលរង្វាន់រួមមានដំណើរកម្សាន្តនៅខេត្តព្រះសីហនុឬខេត្តកោះកុង គូគូប៉ុងសម្រាប់ចាក់សាំងនៅស្ថានីយ៍ប្រេងឥន្ធនៈសូគីម៉ិច រង្វាន់ស៊ីមកាតគូស្នេហ៍ពីក្រុមហ៊ុន Smart Mobile និងកាបូបដំណើរកម្សាន្តកូកាកូឡា។ គូបញ្ជាក់ថា កម្មវិធីផ្ដល់ជូនពិសេសសម្រាប់ពិធីអាពាហ៍ពិពាហ៍ដល់គូស្វាមីភរិយាថ្មីរបស់ក្រុមហ៊ុនកូកាកូឡាកម្ពុជា បានចាប់ផ្ដើមឡើងពីឆ្នាំ2008មកម្លេះ និងមានការគាំទ្រយ៉ាងខ្លាំងក្លាពីសំណាក់អតិថិជនផងដែរ ហើយកម្មវិធីនេះនឹងមានជាបន្តទៀត ដែលនឹងចាប់ផ្ដើមក្រោយពីរដូវភ្លៀងធ្លាក់បានបញ្ចប់។ បាទ ក្រុមហ៊ុនផលិតស្ករអំពៅភ្នំពេញ Sugar រួមចំណែក